vlog ទៅមើល concert EXO នឹងទៅដើរលេងនៅវៀតណាមរយៈពេល3ថ្ងៃខ្ញុំបានពេញក្តីសម័យខ្លួនឯងកាលពី12ឆ្នាំមុនថានឹងទៅមើល concert EXO នៅខេត្តបានម្ដងនៅក្នុងបញ្ឆជីវិតឥឡូវខ្ញុំពេញក្តីសម័យខ្លួនឯងបានណាឥឡូវមកមើល vlog យើងវិញថាពេលទៅនឹងខ្ញុំមានសកម្មភាពអីខ្លះបាក់ក្បាលវីដេអូមកគឺខ្ញុំឈឺលេងមុនទៅ concert ពី3ថ្ងៃហ្នឹងលេងខ្ញុំឈឺយកហ្មងវាយឈឺប្រាសាយមុនទៅនេះសាច់ទៅដើរលេងតែមួយថ្ងៃវ៉ាលីដាក់ទៅពី3ខ្ញុំដាក់អាទៅតែប៉ុន្មានកាផ្លេព្រោះខ្ញុំថាចាំទៅដល់វៀតណាមខ្ញុំទិញពាក់ឲ្យដើរលេងយកមកណែចេញមកជះលុយដូចសថៃនីហ្មងដើរលេងម្ដងជះលុយឥឡូវពូតាស៊ីនេះក្នុងចិត្តគាត់មិនដឹងជេរខ្ញុំមិនឲ្យថាមីនេះទៅដើរលេងតែមួយថ្ងៃសោះដាក់យកនេះអញហួសចិត្តហ្មងសំតោហពូធ្វើម៉េចពូបើខ្ញុំយូរបានដើរលេងម្ដងឥឡូវមកដល់ឡានក្រុងហើយសម្រាប់ឡានក្រុងនេះគឺឡានក្រុងដេកសម្រាប់ខ្ញុំគឺស្រួលហ្មងព្រោះជីយូរម៉ោងហើយបានដេកសរោកជើងអញ្ចឹងរៀងស្រួលហើយបើអ្នកនរអគ្នាជីឡានក្រុងដេកអីហ្នឹងគឺរើសនៅខាងជាន់ក្រោមកងខានជាន់លើដូចខ្ញុំខ្លាចតែដេកពេលហ្នឹងដេកធ្លាក់មកឌឹបណាខ្ញុំកាំងបេះដូងហ្មងហើយសម្រាប់ខ្ញុំគឺស្រួលហ្មងព្រោះអីយើងដេកទៅយើងជីទៅយូរម៉ោងយើងដេកវាស្រួលខ្នងស្រួលឆ្កេះអីសម្រាប់អ្នកទៀបដូចខ្ញុំអីជើងសរោកស្រួលហ្មងបើអ្នករៀងខ្ពស់អីរៀងបាក់បន្តិចឯណាអាហ្នឹងសម្រាប់ប័ណ្ណពិសោធន៍ខ្ញុំនិយាយតាមប័ណ្ណពិសោធន៍ខ្ញុំហ្មងឥឡូវមកដល់កន្លែងញ៉ាំអីសម្រាប់ឡានក្រុងហ្នឹងគឺមាន free buy ឲ្យមកពេលអ្នកនរអគ្នាញ៉ាំបាយញ៉ាំអីហើយដេកឥឡូវបានវាយ passport ដល់ព្រំដែនវាយ passport វាយអីហើយយកមកវាយ passport ថ្លឹងវ៉ាលី scan ខ្លួនចូលទៅដល់វៀតណាមអីហ្មងស្រួលហ្មងហើយរៀបថាគេធ្វើឲ្យយើងស្រាប់ហ្មងនៅហ្នឹងគេយក passport យើងនៅលើឡានក្រុងហើយគេប្រមូលទាំងអស់គ្នាហើយគេយកទៅវាយត្រាវាយអីឲ្យយើងហើយគ្រាន់តែយើងទៅដល់យើង scan ខ្លួនscan អីចឹងទៅដើរចូលគឺឡានក្រុងជីកទៅតដល់វៀតណាមហ្មងគឺស្រួលតែម្ដងហើយនេះអាប៉ែប្រាំងអី2នាក់នេះមិនដឹងស្គាល់គ្នាតាំងកាយយកឡើងធុញឲ្យអ្នកនរគ្នាឆ្ងល់អីមិញឡានក្រុងដេកឥឡូវអង្គុយដោយសារថាគេដូរឡានក្រុងពីដេកទៅអង្គុយវិញជីតទៅដល់វៀតណាមហ្មងនៅវៀតណាមមានរឿងផ្លែឥឡូវមកឃើញផ្ទាល់ភ្នែកអីនេះជិះម៉ូតូបកស្កុតហុំស្កុតកេះទៅជិះខ្ញុំមកធ្វើដៃសញ្ញាជួយនេះគឺខ្ញុំចុកពោះហៀអាចខ្លាំងហ្មងឥឡូវជិះមកដល់វៀតណាមហើយដល់បេនឡាន booking grab អីជីទៅកន្លែងដេកឯណាខ្ញុំងើបតាំងពីយប់ម៉ោង2ម៉ោង3ទៅដល់បេនឡានម៉ោង4អ្នកនរគ្នាសម័យថាជីតាំងផឹករហូតទៅដល់ថ្ងៃនេះឥឡូវ finally មកដល់កន្លែងដេកហើយឥឡូវដើរទៅចូល check in ដើរអីហើយសម្រាប់កន្លែងខ្ញុំដេកនេះដែរគឺខ្ញុំជួលរបៀប apartment ហ្មងព្រោះខ្ញុំមកគ្នារៀង 3-4 នាក់អញ្ចឹងទៅខ្ញុំជួល apartment មួយបាត់ដាច់តែឯងហ្មងគឺស្រួលហ្មងមានកន្លែងច្រានមានអីតិចទៀតចាំខ្ញុំថតវីដេអូរួមធួឲ្យមើលឥឡូវមើលសកម្មភាពចែចាំសដើរសិនណាដើរហ្នឹងអត់ដឹងមានណាគេដឹងថាមុខហ្នឹងហៀអាចខ្លាំងហើយគឺខ្ញុំហៀអាចហ្មងហើយ check in អត់តាន់បានទៀតទុកវ៉ាលីនៅកន្លែង apartment ហ្នឹងសិនហើយមកកន្លែងកាហ្វេមកព្រោះអីម៉ោង3បានគេឲ្យ check in អញអត់យល់ទេឥឡូវទិញបានបាយទិញអីទុកញ៉ាំទុកអីនេះកន្លែងកាហ្វេមិញហ្នឹងឥឡូវវាយមកដាក់កាហ្វេនៅពីក្រោយនេះកន្លែងមុខខ្ញុំដេកខ្ញុំអីហ្នឹងខ្ញុំចេះតែថតទៅពេលហ្នឹងខ្ញុំអត់ដឹងថាខ្ញុំត្រូវថតវីដេអូធ្វើ vlog ធ្វើអីឲ្យអ្នកនរគ្នាអត់ទេសិនអ្នកនរគ្នាអត់មានណាគេសំណូមពរតែខ្ញុំចង់ថតខ្ញុំចង់បានភាពល្បីនឹងគេដែរនិយាយលេងហ្នឹងខ្ញុំចេះតែថតទៅទុកអនុស្សាវរីយ៍ថាខ្ញុំបានទៅណាខ្លះធ្វើអីខ្លះព្រោះមនុស្សខ្ញុំឆាប់ភ្លេចខ្លះចាស់ទៅខ្ញុំភ្លេចខ្ញុំអីវាយមីហឺតហើយវាយអញខ្ទប់នឹងចដោយកឥឡូវមកធ្វើរួមធួនណែដើរចូលមកចូលអីណាអូយសានមែនហើយតម្លៃក៏រៀងចាក់ក៏ខ្ញុំដែរតែ it's okay វាស្អាតវាអីយើងថតរូបថតឲ្យបានតែខ្ញុំអត់បានថតរូបនៅក្នុងបន្ទប់ហ្នឹងហើយព្រោះអីគឺខ្ញុំរវល់ទៅ concert ហើយញ៉ៃកៅញ៉ៃពេញហ្នឹងទៅដល់ហើកៅនេះហ្មងនៅហ្នឹងគឺស្អាតហើយ clean អ្នកនរគ្នាខ្ញុំ recommend ឲ្យហ្មង apartment ដែលខ្ញុំទៅជួលហ្នឹងសម្រាប់អ្នកនរគ្នាទៅគ្នារៀងច្រើនដូចខ្ញុំអីជួលទៅគឺដូចផ្ទះយើងនៅស្រុកខ្មែរហ្មងឥឡូវមក outfit check ឲ្យអ្នកនរគ្នាមើលទឹកមុខហ្នឹងគឺដេកបានតែ 2-3 ម៉ោងឯណាថ្ងៃហ្នឹងហើយឈឺប្រាសាយហៀសបោពេញហ្នឹងផងប៉ុណ្ណឹងស្អាតយកណាយកនឹងអាយនេះនៅក្រៅមកស្អាតយកហើយក្រួយម៉ែពួកមីចិនក្រួយម៉ែពួកមីហ្នឹងហើយខ្ញុំសួរពួកខ្ញុំហ្នឹងថៃមិនមែនម៉ាមីឆ្កែឥឡូវ booking grab booking អីចាំគេមកយកជីទៅរកអីញ៉ាំមិនរកអីញ៉ាំទេជីទៅ shopping ព្រោះអីស្អែកគឺខ្ញុំត្រូវទៅ concert ខ្ញុំអត់មានកៅអៅខ្ញុំអីទេដូចខ្ញុំប្រាប់តាំងដើមវីដេអូហ្នឹងឥឡូវមកដល់ the playground នៃគេហ្នឹងទិញកៅអៅទិញអីនៅកៅអៅនៅក្នុងស្អាតរបស់គេតែវាតម្លៃក៏សមរម្យវាមកមុំយើងទទួលយកបានហើយសម្រាប់ម៉ូតកៅអៅចង់បានធម្មតាចង់បានឈ្នះបន្ទាប់មកក៏ខ្ញុំបានដើរពីក្រោម the playground ហ្នឹងក៏ខ្ញុំដើរមកជាន់លើព្រោះនៅហ្នឹងគេមានប្រមាណជាន់មានហាងកៅអៅមានហាងកាហ្វេហាងអីហ្នឹងយើងដើរមានដូចជាប្រមាណជាន់2-3ជាន់ដែរតាមហ្នឹងវាថាពេលហ្នឹងខ្ញុំដើរបានតែ2ជាន់ដែររបៀបហត់ពេកហើយវាថាសិតតកៅស្រីរបៀបស្រីពេកខ្ញុំនេះខ្ទើយហ្នឹងពាក់កៅអៅស្រីអីឥឡូវក៏បានដើរចូលហាងកាហ្វេកុងនេះណាហាងកាហ្វេកុងហ្នឹងគឺរបៀបកាហ្វេព្រិលហើយកាហ្វេ
โดงไปเหลือช่างมันยมมาได้ใช้ผักกาแฟแต่ยมส้มบอกปูมายมผักงานยอหมอไปน้องกลมแต่ประดาซ้ายก็ไม่ผักกาแฟได้บัดอะไรยมบ้านเธอตนามอต้อนหมกดับเพลย์กระดาษนั่งเกมีนออกซาตเนิบเกได้ระเบียบท่าโดดในไอออนเยิงระเบียบจังเกมีนลวดระบระเบียบแปรนลูไอตามมะตามยี่ห้าเกไอยมกับบ้านดาเมื่อขนมนังท่าเกมีนลูไอคลาสูตรติงออดติงแต่เมนลอยผ่องนังให้แฟนเกตเชียลอยนะเอาหรือดีขนมซาข่าวซาไอยกูมีนจะเหมือนเนี่ยเราเนี่ยเมื่อวิดีโอไงไอtới đợt ngày thà fan cái cha lôi cái đợt này có bị tinh văn tịch tuổi ấy hỏi nhom ban bộc khinh tạ si ấy nâng miền tạ chi tạ si nâng ai bộc nia chờ nó hay nó không tạ si nâng vai tinh do ấy văn nhóc ọt miền lạnh cối lằng ta biết mà nửa nia hát hay lỡ ban mà đo cái lại nhầm ấy đa cho hiểm plei nông tê chặt lại nít đứt lạnh xa cái đôi nơi ổ xây đôi ấy trang liệp nông đương hải kê ấy là biểm trang á là biểm ấy mà dạng là biểm chẳng nhóm có ban nhầm thường một nhầm ấy nắng hay có ban po Facebook po ấy nè đó nia trong đang tháo chanh ọt ấy ọt red thing ấy màn ấy mà nèออกเนี่ยโจมเมอร์ในของ Facebook ยมเตอร์ผัวไอ้ยมบันพอวิดีโอยมแรดยมไปหอยจังก็ดาวมามาติงตักซอดผัวในกระไหลดีนั่นก็มีตักซอดเอาเต้มีตักตู้ตะกอหมอหัวจัดมาให้นักให้ระเบียบมาดเกนั่งให้เป็นใส่นาวิโดยแต่เนยเข้ามาโดยในซูเปอร์ดูเปอร์โดยเนยมาดโดยไอ้นั่งวิเลียบท่าไอ้วันไอ้โดยตักนี้แต่หอนตาวีอัดเมียนเซอร์เมียนบอกไทยระเบียบจังให้ดาฉลองน้อยสูบบูผัวเวียดนามนั่งชิมโตใจใช่ว่าผัวยังฉลองเพลย์แต่อัดเกิดเต้กูบกไหนป้าเนยหนังมองอะไรบ้านดาโจนล้านมาดอกหลังเด็กไอ้นี่เพลย์แต่เพียบยมดาโจเตอร์กันหลังอพาร์ตเมนต์ยมนั่งโอ้ยไว้สดับอพาร์ตเมนต์ลอยหมองให้อพาร์ตเมนต์ยมนั่งไอ้สดับอพาร์ตเมนต์ยมตีได้กันหลังยมเกงนั่งคือเกมแผบเยอะมองท่าเก็บบัตคลอสนั่งมองผมบวนดาบจังเต้ยยังเถอะเมามนเกาะบ้านบ่มาคอยยังจดพาสเวิร์ดยังจดโจขลุ่นไอบ้านมาดอกหลังเก่งกันหลังไอ้ฮอนงุดตักกดนายยังนะกดมอนในไงนี่คือไงยมแต่เมื่อคอนเสิร์ตเอ็กโซโอ้ยังสบายจนเหมือนตอนนี้สำรองยมเงาปีเผาจมวยสักกระเถิงแนกบากระจังหูปทปิยมแกเรดีไอฮายมบานโอดอกใบย้ำในใบนี่คิดงั้นแต่ใบใส่ฉุกไอ้นังให้ยังดาวจอมขมดาวไอ้มาเอาฟิตเชยจมวยโอนย้อมซอกบีปูยวนนังบอกตาปูจิมโตนังจีมอหกบอกไอ้กลุ่มกิจตอนบัดกิจกูบอกไงเตียนเลยเมื่อจมวยหนึ่งกาข้าวปันจึงทำไมแบบปันนานไหนให้จมวยมันเดือกระเตือมาหมายปิดได้ให้เปลี่ยนจังอัดเยอะหลายล้านมาไว้บานบอกเข่งไอ้ฮายจีเตอร์ของล้านบานเตอร์คอนเสิร์ตนายไปอารัมยมไปน้องพายพายฮอช่างยุ่มติ๊กติ๊กระเบียบท่าโอ้ยอันมินไงนั่งได้นอนระเบียบท่ายังบ้านก็ได้สำหรับก็ได้สมัยครัวอันตั้งปิดโตมาแต่ยังแฟนเอ็กโซย้มแฟนเอ็กโซตั้งขณะที่ประมวยละโหดมาละโหดดอลอยระเบียบท่าลอยที่จับตะกอหลังในหลังประมาณตนับชนะไม่น่าย้มคือเมียรำท่าด้วยดอลอยนึกเมียรำท่าครัวไอ้นึงด้วยนึกน้องก็ได้สมัยท่าหันนังด้วยวิดีโอเก๋ไอ้ระเบียบท่าวิดีโอนังตูซับเก๋ใจเยอะแต่ทอดไอ้หนาโอ้ยดิลูสนอครัวไอ้ระเบียบท่าเวียสมัยอัดใจเนี่ยระเบียบท่าอัดดังทักโคลนไอ้นังดาวมาจนหนดนังบานนะดูยังไอ้บ่มเป็นก็ได้สมัยโคลนไอ้ตั้งปิดโตมาให้วิดีโอนังใต้จับปิดเป็นได้ยมมาเซอร์ไวโอเวอร์เต้ยมดักเรียบซาวน์ออริจินอลแล้วนะออกนี่สตับหนังออกนี่มองให้ในดอกเนี่ยแต่เป็นกำลังตะมือคอนเสิร์ตติ้งสปอร์ตคอนเสิร์ตปีเพย์กอดบ่อยยมตะมือคอนเสิร์ตปีดองยมติ้งแต่ตามเพย์กอดไอ้แซ่บมาหน่อยเพย์นั่นออกเนี่ยยมแต่ซาวพวกแฟนจันหมองยมตะมือคอนเสิร์ตเหมือนปีดองไอ้เรียบท่าเปะโรเปะไอกาไอหมองยมแต่ซาวอดก็ได้ก็แบบท่าเป็นยมตะมือในสังกปูเป็นในขนมดอมัดไอเตวีทมันสันเสียกนั่นไอท่านี้ในหลังก็ได้หมองให้วิเปลี่ยนจังโอ้ยอันแต่ซาวหมอชาวโก้ปีน้องอัดมิ้นเคยหนักให้ชาวโก้ชาวอะไรได้แต่ซาวอปีจันหมองถ้าเปลี่ยนจังให้คางแขวนี้เกมีนเธอหรือถ้าดัสตังแฟนเกตกไอทอถูกตกไอนั่งทายอบ้านเตยเธอหรือถ้าเมื่อรำท่าอโจจัดเบียบท่าเวียมันหรือฉอนไปเกมดังทอดเหมือนกันน้ำมวยหรืออัดเซอร์คอนฟิเดนต์หรือหลุนไอนายให้แฟนเกนี้จะลอยเหมือนเลยสัดดะเอาต่างไฮใจเก๊อันนั้นเกไฮดังไฮใจเก๊ไฮจูลานใจนั้นเนี่ยดัสหลานก็ต้องดะไอโอลอยหมองในมันลอยคลาต่อมายมก็ดาโจมาดนี้นายทอดบานตีได้เนี่ยปูจันนั่งในหมองมาดนั่นคือบานบ่อเวียหมองคือนักน้องดักมันส้นเก็บสอบปรีเพลิงได้หรือถ้าเก็บสอบอดสอบพัดมุกไอหลังเป็นน้องหมองโหจัดหมองเฮ้ยมีการตรงเจียดนี่ต่างไงกันในหลังศูนย์อันเบาไงแล้วบานมาชอโจจำศูนย์จำไอหายนายศูนย์ยมเล็ก
ចិត្ត2000ដែរហ្នឹងឥឡូវបានចូលបានអីគេឆែកកាបូបឆែកអីដើរចូលជាមួយនឹងភាពថា confident អូអញមកមុនហើយអញបានប្រហែលឈរចិត្តមុខឆាអីណែប្រហែលអ្នកខោឈរក្រោយគេប្រហែលអ្នកដល់ពេលចុះឡើងគេឈរតាមខ្ជូគេសោះឡើងដូចកកឡើងនេះហ្មងអញឡើងមួយសៅអញរៀងបែកតិចឯណាចាំឡើងប្រហែលម៉ោងហើយតំបានចូលនេះអញហត់ហ្មងអូឥឡូវតិចទៀតខ្ញុំដាក់ member ម្នាក់ៗឲ្យទាំងអស់គ្នាមើលណា이따 보자. 물 많이 드시고요. Các bạn uống thật nhiều nước vào nha. 지금까지 엑소스입니다. 와, 감사합니다. 이따 재밌게 놀자. 이따 봐요. Cùng chơi với nhau nha. Tạm biệt các bạn.បន្ទាប់ពីសនឆេកប្រហែលបត់ហើយគេជាងតែ3 4បត់ហើយគេចូលទៅវិញឥឡូវចាំគេប្រហែលម៉ោងទៀតដើម្បីជួបគេពេលយប់ម្ដងជាមួយនឹងការចាំនៅក្រោមកណ្ដាលថ្ងៃ40អង្សាណែតសារអ៊ីនេះហ្មងដាក់បីជើងមកសកូហើយគេដាក់បីជើងខ្ពស់នេះហ្មងណ៎អ្នកគ្នា0នេះ0អត់អស់លុយហ្មងអានេះ0គេប្រហែល special guest មើលទៅបានមើលទស្សនភាព concert ពេញហ្មងមីវ៉ាន់អង្គុយលេងបៀយកអង្គុយលេងបៀយកនេះមីវ៉ាន់អង្គុយលេងបៀ mong chụp nhưng không tạm đi nghe 하늘을 유심히 보셔야겠습니다. 빛을 잃고 서서히 붉게 물드는 달. 고요하고 낯선 개기월식이 찾아옵니다. Don't press rewind 잠깐 어떻게 왔어 또 한참 밤이 나 너도 내 맘을 읽어 새로운까지 so real so true for me In your back pocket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  I go insane yeah lose Rất là vui rồi các bạn ạ. 네, 오늘 고생해주신 우리 현지 스태프분들을 포함한
연출팀, 스튜디오, 그림자 조심히 들어가세요. Các bạn hãy đi về thật là cẩn thận nha. 안녕. Tạm biệt tất cả các bạn. 안녕. 같이 외쳐보자. 하나, 둘, 셋. We are.បន្ទាប់ពីមើល concert អស់រយៈពេល2ម៉ោងជាងហើយមានអារម្មណ៍ថាខ្លួនឯងនឹងលឿនថាវាលឿនណាលឿនសម្រាប់យើងហ្មងដូចថាយើងមើលកុនរយៈពេល2ម៉ោងចឹងហើយចាប់យកហ្មងអត់ដឹងថាអ្នកនរគ្នាមានអារម្មណ៍ដូចខ្ញុំអត់ទេលឿនថាយើងធ្លាប់តែមើលគាត់នៅក្នុង YouTube មើលនៅក្នុងទូរស័ព្ទហើយដល់ពេលសុកយើងមកមើលគាត់នៅក្រៅអញ្ចឹងវាអត់ឲ្យស្ពេចថាអញបានមើល idol អញនៅក្រៅលឿនអញ្ចឹងបន្ទាប់ពីចប់ concert អីហើយឥឡូវបានមកហៅកន្លែងញ៉ាំអីហ្នឹងគឺញ៉ាំគ្រឿងសមុទ្រដែរហ្នឹងព្រោះអីគេនៅវៀតណាមថាគ្រឿងសមុទ្រឆ្ងាញ់អីចឹងក៏សាកតាមគេទៅហើយកន្លែងនេះលៀបថាវាមកអូខេទទួលយកបានណាហើយអ្នកនរគ្នាចង់ដឹងថានៅក្នុងឆ្ងាញ់អត់អីអត់ចឹងក៏អាចចូលមើលវីដេអូមុនខ្ញុំក៏បានផុសពី review ម្ហូបលៀបថាញ៉ាំម្ដងមកឲ្យអ្នកនរគ្នាមើលដែរអញ្ចឹងទៅចាំជួយចូលមើលហើយ repost like share ឲ្យផងណាអរគុណហើយកន្លែងនេះកូននេះលៀបថាគេមកលក់អីវាយសុកស្ទុះមកបបឯងនេះវាឡើងភ្ញាក់មកប៊ីឆ្លក់ទឹកស្លផងអីផងហើយប្រែឆ្អាប់ចងឡើងអូយ Oh my god ខ្លួនម៉ែងហើយអូយចូលបុកអញឡើយដូចខ្ញុំនិយាយចឹងនៅវៀតណាមដើរឆ្លងខ្នល់ស្រួលបួលប្រចាំពួកហ្នឹងបុកណាជីប្របុកហ្មងហើយចរាចរគេហ្នឹងអញវល់មកសាហាវមកបើអញជីឡាននៅវៀតណាមអញបុករះទៅទាំងអស់ហ្នឹងហ្មងនេះឥឡូវផ្លេចប្រាប់ញ៉ាំអីហើយ booking តាក់ស៊ីហើយមកកន្លែងថ្មីនេះថាដល់មកផឹកអីទេដល់ពេលចតឡើងដើរទៅ7នេះណាណោះឆ្កយហើយអាណាគេថាប្រវៀតណាមស្អាតអញមកនេះអត់មានឃើញប្រវៀតណាមស្អាតសោះអត់មានមួយហ្មងពិបាកភ្នែកមើលខ្លាំងហើយឥឡូវបានមកដល់ហើយក៏ដើរមើលទិញអីទិញនោះតិចតួចទុកញ៉ាំហើយទុកទិញនៅខ្មែរហើយនេះចាំមើលមីនំលេនេះខ្ញុំខំទិញអូនមកពីវៀតណាមមកអីដល់ពេលមកដល់ខ្មែរ super duper មានដែរសាញ់ហត់ហ្មងអូដល់ហើយឥឡូវកាត់មកថ្ងៃទី3ឯណាខ្ញុំតែយប់ឡើងដល់បន្ទប់គឺដេកហ្មងអញ្ចឹងទៅអត់មានអីថតឲ្យមើលច្រើនទេព្រោះអីទម្លាប់ខ្ញុំទៅដល់បន្ទប់ខ្ញុំដេកខ្ញុំហត់ទៅដើរលេងពីល្ងាចអីបន្ទាប់ពីខ្ញុំងូតទឹកងូតអីហើយក៏បានមកកន្លែងម៉នេះមួយវាគេមានលក់អីអញ្ចឹងកម្រងខ្ញុំមកហ្នឹងថាមកទិញផប់ម៉ាតអញ្ចឹងនិយាយថា1លាន90មុខហ្មងធៀមថាលុយមកអត់ខ្វះឲ្យរបស់ទិញហើយកម្រងមកខ្ញុំថាទិញ Skull Panda អី My Little Pony អីនេះដល់ពេលខ្ញុំទៅទិញ Skull Panda អាពងផ្សងសំណាងនេះខ្ញុំបោះនេះសិតផ្សងសំណាងអីណាណោះឆ្កយទៅតែពេលខ្ញុំទិញហ្នឹងសិតបោះអញ្ចឹងហើយតែខ្ញុំបានដូចចិត្តខ្ញុំហ្នឹងសិតតែ My Color ហ្មងបើអ្នកនរគ្នាចង់ដឹងថាអូខ្ញុំបានអីចាំចូលទៅមើលវីដេអូខ្ញុំ unboxing blind box និង unboxing របស់ទិញពីវៀតណាមហ្នឹងតាដូចខ្ញុំនិយាយចង់ជឺចាក់កទិញយកក្នុងធានតាលុយមកបន្ទាប់ពីទិញអីហើយដើរមក Miniso នៅស្រុកវៀតណាមនេះគេមាន collab មួយ and hyper ណាច្រើនខ្លាំងបើអាហ្នឹងខ្ញុំមិន fan បើខ្ញុំ fan ខ្ញុំចាក់កនេះហ្មងបន្ទាប់មកក៏ហៅអីញ៉ាំបានញ៉ាំមីអ៊ូដងមួយចានហ្នឹងឆ្ងាញ់របស់គេបន្ទាប់ពីញ៉ាំអីហើយក៏ទៅកន្លែងគេងវិញយកវ៉ាលីយកអីហ្នឹងណាវ៉ាលីមកតែមួយទៅវិញពីរព្រោះខ្ញុំដឹងថាដឹងទិញរបស់ហើយអញ្ចឹងធៀមវ៉ាលីមួយទៀតសកួរទុកដាក់អីវ៉ាន់យកទៅពេញវិញចាបញ្ញាប់យកប្រាប់គាត់ឲ្យហេជួយជីលឿនពូគាត់ដាក់បាត់ slow ខាំវិញហើយគាត់ជីវាធម្មតាជាទីពេលហ្នឹងពួកខ្ញុំប្រាប់ទៀតថាពូជួយជាលឿនទៅព្រោះអីខ្ញុំបញ្ញាប់អីអញ្ចឹងលេងគេអូខេហើយគេលេង slow យកហួសចិត្តហ្មងឡើងអញ្ចឹងហ្មងអញ្ចឹងឡើងដូរជើងឡានណាឥឡូវឡានមកដល់ឡានក្រុងឡានអីហើយនេះលេងគេធ្វើ style របៀបគេ day sun kiss អីណានេះមិន sun kiss sun slap ទៅតែមានអីមកគេ smooth របស់គេតានេះយកអីណាយកនឹងអាយឥឡូវមកដល់ព្រំដែនហើយចុះមកវាយ passport វាយអីហើយអត់មានធ្វើអីច្រើនទេពេលមកវិញវាអត់មាន scan វ៉ាលីអត់មានធ្វើអីផងឥឡូវមកដល់កន្លែងញ៉ាំបាយទៀតហើយដូចខ្ញុំប្រាប់ដើមវីដេអូអញ្ចឹងខាងឡានហ្នឹងគេមានបាយឲ្យមកបន្ទាប់ពីញ៉ាំបាយញ៉ាំអីហើយយើងគេង 3-4 ម៉ោងទៅមកដល់ភ្នំពេញវិញហើយឥឡូវ booking taxi ជីទៅផ្ទះអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងកុំភ្លេចជួយ like ជួយ share ផងណាបាយ